ជំរាបសួរពុកម៉ែបងប្អូនចឹងថ្ងៃនេះល្ងាចនេះខ្ញុំបានមកមើលស្រែអញ្ចឹងណាបងប្អូនអ្នកផ្ទះក៏បានធ្វើស្រូបប្រាំងបន្តទៀតអញ្ចឹងបងប្អូនណាអានេះដែលស្រែដែលខ្ញុំដែលធ្លាប់ឡាយឲ្យបងប្អូនមើលអង្កលប្រជុំហើយខ្ញុំបានជ្រើសហើយណាបងប្អូនណាកាលពីខែ9ខែ10ដែលខ្ញុំបានជ្រើសហើយហ្នឹងឥឡូវនេះយើងបានវ័យគប់រួចរាល់ហើយយើងបូមទឹកអស់ហើយឥឡូវយើងបានព្រោះម្សាទៀតហើយបងប្អូនណាស្រូបប្រាំងអញ្ចឹងមកយើងចាប់ដើមធ្វើដើមខែ11អញ្ចឹងបងប្អូនណាហើយនេះបងប្អូនអើយអង្កលយើងព្រោះហ្នឹងគឺទឹកច្រើនណាស់ឥឡូវទៅគាត់បានប្រហូរចេញបូមចេញទៅគាត់បានរាងស្មើបន្តិចអញ្ចឹងណាបងប្អូនណាដោយសារតែយើងព្រោះនេះព្រោះទឹកអង្កលវគ្គមុននោះព្រោះគេហៅថាដើមរដូវវស្សាខែ6ខែ5អីហ្នឹងគឺព្រោះគោកទេអញ្ចឹងណាបងប្អូនដល់ពេលនេះវាមានទឹកយើងវែងគប់ព្រោះទឹកម្ដងធ្វើស្រូវប្រាំងអញ្ចឹងណាបងប្អូនណាអញ្ចឹងហើយវារៀងលំបាកបន្តិចព្រោះសារវគ្គទី2រៀងលំបាកជាងវគ្គមុនព្រោះវគ្គមុនយើងព្រោះគោកអត់សូវជាបញ្ហាប្រហែលចាំបាច់បូមទឹកបាញ់ឆ្នាំអីញ៉ាច្រើនទេបងប្អូនណាឲ្យតែបានភ្លៀងលឹមមកជោគមកគឺដោះស្អាតហើយយើងដាក់ទឹកយកតែម្ដងអញ្ចឹងណាប៉ុន្តែនេះដោយសារអត់ទេយើងត្រូវការបូមទឹកចេញប្រហូរចេញយកវែងគប់បាញ់សិមឲ្យស្មៅដោះណាវាច្រើនដំណាក់កាលដែរអញ្ចឹងណាបងប្អូនណាណែបងប្អូនម្លេះហើយយើងចាប់ដើមធ្វើវ័យបន្តទៀតហើយអង្កលដែលវគ្គមុនខ្ញុំបានជ្រួតហើយបងប្អូនមើលណាឥឡូវនេះយើងចាប់ដើមវ័យបន្តធ្វើស្រូវប្រាំងទៀតហើយអញ្ចឹងណាបងប្អូនណាហើយស្រូវនេះដែរយើងអត់ដឹងថាអ្នកតែគាត់ធ្វើស្រូវអីដែរបងប្អូនណាខ្ញុំអត់បានសួរគាត់បើមិនជាសមាលីទេរំដួលអញ្ចឹងមិនរំដួលទេគឺសងាអញ្ចឹងបងប្អូនណាគឺខា54ហើយអីចឹងទៅអញ្ចឹងបងប្អូនណាអត់ភេទស្រូវប្រាំង2ខែកន្លះគឺបានផលហើយអញ្ចឹងបងប្អូនណាវាអត់យូរទេថាពេចខ្លួនតែមួយខែ2ខែគឺបានជ្រោតហើយឲ្យតែមានទឹកគ្រប់គ្រាន់គឺអេមែនទេបងប្អូនណាប៉ុន្តែស្រ័យលើការមើលថែរបស់យើងដែរបងប្អូនបើមិនជាយើងអត់បានមើលថែដល់ទេវាទៅជាខូចវិញទៅជាមេមីស៊ីក្រាស៊ីអញ្ចឹងណាអញ្ចឹងវាទៅជាអត់បានផលប្រហែលទេអញ្ចឹងណាបងប្អូនណាស៊ីដូចចង់ដូចជាអត់មានដាក់ក្របដាក់អីទេពេលវាស៊ីទៅអញ្ចឹងណាបងប្អូនណានេះបងប្អូនអើយគេព្រោះគេជួពេញលន់ពេញវែស្រែតែម្ដងបងប្អូនណាគេធ្វើស្រូបប្រាំងគ្រប់គ្នាដែលគេចាប់ដើមធ្វើនេះបងប្អូនណាដើមខែ11នេះបងប្អូនណាខ្ញុំឲ្យបងប្អូនមើលមកជុំអញ្ចឹងបងប្អូនណាប៉ុន្តែកន្លែងខ្លះគេអត់ទាន់បានធ្វើទេអញ្ចឹងណាបងប្អូនណានេះបងប្អូននេះដោយសារនេះគេបានជួហើយប៉ុន្តែគេអត់វៃធ្វើស្រូបប្រាំងទេអញ្ចឹងវាគេនៅទុកចោលអញ្ចឹងទៅអញ្ចឹងសិនណាបងប្អូនណាហើយបងប្អូនតំបន់ទៀតហ្នឹងនៅស្រូវគេព្រោះដំណើរខាងខ្ញុំដែរអង្កលវគ្គមុនណាវគ្គមុនខ្ញុំបានជ្រើសហើយប៉ុន្តែគេអត់បានជ្រើសទេគេធ្វើស្រូវធ្ងន់អញ្ចឹងចិត្តដល់បងប្អូនទៀតខ្ញុំហាញបងប្អូនមើលអញ្ចឹងណាបងប្អូនណានេះបងប្អូនអើយយើងព្រោះដូចជាបាន3 4ថ្ងៃប៉ុន្តែអត់ឃើញដោះទេបងប្អូនណាដោយសារវាលិចទឹកលិចអីផងបងប្អូនអើយប្រហែលមើលភ្លៀងដល់ហើយបងប្អូនណាភ្លៀងដូចចាក់ទឹកចឹងមួយថ្ងៃមុននោះភ្លៀងខ្យល់ហងអីផងបងប្អូនអើយចឹងអ្នកស្រែបងប្អូនអើយអ្នកស្រែតែប៉ុណ្្នឹងឯងបងប្អូនយើងធ្វើស្រែលក់ស្រូវចឹងទៅយកធ្វើស្រែយកអង្គហូបអីចឹងណាបងប្អូនណាអ្នកស្រែដូចគេនៅផ្សារបងប្អូនណាគេនៅផ្សារគេលក់ដូរគេលក់អីគេមិនសូវជាហត់កម្លាំងកាយវាប្រហែលទេប៉ុន្តែគេអាចថាហត់កម្លាំងចិត្តឬក៏ការគិតអីផ្សេងវាដូចតែគ្នាទេហ្មងការគិតយើងធ្វើស្រែក៏ត្រូវការគិតដែរចឹងណាបងប្អូនណាបើយើងមានបច្ចេកទេសក្នុងការធ្វើទៅក៏វាបានផលល្អចឹងទៅចឹងណាបងប្អូនណាហ្នឹងហើយបងប្អូននេះដល់ស្រូវធ្ងន់ដែលគេព្រោះតំណាខ្ញុំកាលវគ្គមុនបានជ្រោតហើយណាបងប្អូនណាឥឡូវនេះគេអត់បានជ្រោតទេដោយសារគេធ្វើស្រូវធ្ងន់អញ្ចឹងស្រូវធ្ងន់បងប្អូន6ខែបានជ្រោត5ទៅ6ខែឃើញបងប្អូននេះគេទឹមតែចេញយល់ទៅចេញគេទឹមចេញអស់ជំរុំអោនខ្លះហើយអញ្ចឹងបងប្អូនណាអាចថាកន្លះខែទៀតឯងបើគេបានជ្រោតនឹងជួលស្រូវធ្ងន់នេះបងប្អូនណានេះបងប្អូននេះមើលទៅរៀងដួលដែរដួលឡើងល្អអញ្ចឹងនេះស្រូវធ្ងន់ដែលគេបានព្រោះតាណាខ្ញុំវគ្គមុនដែលខ្ញុំជ្រោតហើយមួយសាដែរវាអត់ដល់បានជ្រោតទេឃើញបងប្អូនស្រូវធ្ងន់អញ្ចឹងនេះបងប្អូនมันផ្លែគេដែរណាបងប្អូនมันផ្លែនេះប៉ុន្តែវារៀងដួលបន្តិចដោយសារតែការខ្យល់វគ្គមុនហ្នឹងវានេះបងប្អូនណា
việc bỏ thôi đủ rồi thì bang pôn này đã bang pôn mới xuống bang pôn mới play ở nhau đấy nó bang pôn này mới tao cua thùng vềนี่ปีตะโบจมกระทาเวอสาวนิดาขึ้นกดจูกดรัวไอ้เรื่องของกระไรบางคนนะดัดตะเหล่านี้ต่อปีกดจูให้ก็กดจูกดรัวไอ้กับบัญชนะดัดชิดไอ้ตัวลังคิ้วลังเจงเมาส์กดถมได้บางคนนะอ่านพอเอเมนเตียบางคนเลยนี่แต่สเปียบยูสอาดนะเราตามสักษาจำการจากไอ้บางคนนะยมฉีดมาเมื่อสลายไงไหนก็บานถอดบางคนเมื่อถึงออกนี่แต่สเปียบสักษาบางคนนะเบียคิวสงัดดอยกับแรงได้บุคคานี่ขายกระโจดเสือจังนั้นจะเมื่อยำตาไอบองโอนเมื่อเทศพีมาจุ่มจังนั้นเอาปะนะนี่โอนเทศพีคือท่าลายนาเกตเฟอร์เบียคิวจังเตอจังนั้นนะลายนาเกมันเฟอร์นี่เป็นท่าสลายยำคางจอบกรอบไปยังเบียมันนั้นจะมาโจทย์ไทยมาซาเรายังไปเฟิร์มซาติดจังนั้นนะไปเฟิร์มเสาปรางเฟิร์จังนั้นหาท่าปลัวตรงนู้ซาติดบางปนนะไปบางปนเมืองอ๋อนี่ท่าบางปนนี่บางปนนี่ยังมาดอกลายสระเด็กเกตอนจุดเป็นเจ็ดหายนี่บางปนนี่คือคิวสระงัดแต่มาด้บางปนนี่คิวสระงัดบางปนนี่เตสิพิบคือเอ็มแต่มาด้เตสิพิบนี่คือศาสนาบางปนนี่เคยสระจังนะเคยการเราไม่สระจังนะยังมาดะปากกายได้ตามมาสระนั่งบางปนนี่บานไตรตุ่มทุ่มนะบางบ่อแป้งบางโครไม่วิซีปกายบางคนนะเราไปแล้วนี่ยังเมียนเตะยังเมียนได้บรรทัดดอยกับลายเจจังบางคนให้เตะก็เป็นเซอร์เมียนประมาณได้จังบางคนนะนี่บางคนนะเสือกูเสือก็ทุ่มได้บางคนนะได้บางคนมันเหมือนี่กูเสือทุ่มบางคนเลยนี่ทานมาเอ๋บางกูเสือมาเอ๋บางคนนะกูเสือคือพลาทุ่มเวียนจังมันถ่ายดัดดอลเมื่อกาดอลจังไงจังบางคนนะปัจจัยยังมีดูคลาจังไงบางคนเนี่ยสายยังมีแต่ปัญหาไงจังบางคนเนี่ยทั้งไงนี้ขยมบานมาเมื่อเตะผิดสักสายจะเมื่อสายจมกาปัญนังบางคนนะคนจ้าบางคนคน